រួចរាល់ហើយវត្តមានរបស់លោកសាន់សាយ៉ានកំពុងតែត្រៀមចិត្តត្រៀមកាយសម្រាប់នឹងសម្រាប់ជំនួបគូមិត្តភាពអន្តរជាតិគូសងសឹកទាំងដើមទាំងការចង់ដឹងថាចម្រើន ស្រង់ដើមវិញរៀងណាទាត់ជើងឆ្វេងសងទៅវិញស្ដាំមុនពីឆេបកូស្តេកសងជើងស្ដាំក្រោមទាត់ជើងក្រោមអូយអូយធ្ងន់ណាលឺសូតែផ្លាច់ឲ្យច្បាស់ចែបាទលោកអាញាកដាលសានសយ៉ានគួរតែឲ្យបុកទាត់ជើងស្ដាំមួយទាត់ជើងស្ដាំក៏ផុតទៅទាត់ជើងក្រោមមួយផុតទៅវិញដែរណាទាត់ជើងស្ដាំថែមជើងស្ដាំទៀតតងឆ្វេងពីរជើងណាពីរគឺថែមពីរដូចគ្នាអត់ឲ្យលើកខ្វះទេមិនឲ្យលើកខ្វះមិនឲ្យលើកខ្វះទេពីចម្រើនគុណខ្មែរចម្រើនកំពុងតែសម្លឹងញាក់ញាក់ពីឆេបកូស្តេកបាទជាបន្តទៀត1 2 3 1 2 3បោះជង្គង់ឆ្វេង បោះជង្គង់អោបរឹបលោកអញ្ញាកដាលខាត់បបែកសិនបាទគីឡូ60មិនស្រាលទេកដាបដៃរបស់ចំណានគុណខ្មែរទាត់ជើងស្ដាំមួយកដាបដៃមួយថែមទៅទៀតទាត់ជើងឆ្វេងមួយមកវិញពីចំណានគុណខ្មែរចម្រើនគុណខ្មែរមកនេះគឺថាសងសឹកទាត់ជើងស្ដាំកដាប់ដៃស្ដាំមួយទៀតពីឆែមកូសេកដាប់ដៃស្ដាំអូយសអដូចចិត្តកដាប់ដៃទាត់ជើងឆ្វេងមួយទៀតទាត់ជើងឆ្វេងចូលទៀតកម បាទទាត់ជើងស្ដាំក្រោមមួយមកដល់ទាត់ជើងឆ្វេងសងវិញបោះជង្គង់វិញវិញណែកាប់កៃមួយអូយទូពីសំនួចផ្នែងទាត់ជើងស្ដាំមួយកដាប់ដៃឆ្វេងស្ដាំមួយពីរបីមួយទាត់ជើងឆ្វេងសងជើងស្ដាំទាត់ឆ្វេងមួយទៀតយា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 កែកបត់អើកែកមួយទៅហឹបអេបោះជង្គង់ជង្គង់សងជង្គង់កាប់កែកមួយទៀតលោកអាយ៉ាកដាខាត់សិនអូយអូយ សុំសម្លេងឲ្យ Dragon មួយមកបាទជាបន្តទៀតទាត់ជើងស្ដាំថែមជើងស្ដាំពី Champ Costic Champ Costic ចលោទាត់ជើងស្ដាំមួយមកទៀតចម្រើនចម្រើនខ្លួនទាត់ជើងស្ដាំផុតលាក់អូក្នុងដៃអេសូមួយណែក្បាច់នេះបើចូលអែមមែនតើជាតិមែនតើតែម្ដងទាត់ជើងក្រោមមួយទាត់ជើងក្រោមទាត់ជើងស្ដាំ រាប់ជាប់បោះជង្គង់អូយមួយចានទឹកមួយចានគោកស្រួចណាជង្គង់ចម្រើនទាត់ជើងស្ដាំទាត់ជើងស្ដាំជើងក្រោមមួយមិនចំគោលដៅទាត់ថែមមួយទៀតចម្រើនគៀងហើយចូលកៃបាត់មួយកៃបាត់មិនត្រូវទេមិនអីចម្រើនចម្រើនចម្រើនយាយាយាអាយ៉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 ាហឹបហឹបហឹបរៀងណាទាត់ជើងឆ្វេងមួយណែណែអូយទាត់ជើងស្ដាំចូលមួយពីរបីកៃបាត់មួយពីចម្រើនបោះជង្គង់ឆ្វេង នេះអាយយណាចែមកូស្តិកអត់ក្រហមមុខអត់ទាត់ជើងស្ដាំសងថែមស្ដាំមួយទៀតកណ្ដាប់ដៃឆ្វេងកណ្ដាប់ដៃចប់ទៀត Dragon គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអូស្ត្រាលីទឹកទី2 round 2 លើកទី2ចូលមកចាប់តាមទាត់តែម្ដងចែមកូស្តិកមកពីអូស្ត្រាលីទាត់ជើងស្ដាំបោះទាត់ជើងស្ដាំមួយចាប់ជាប់ចាប់ជាប់ហើយទាត់អើយចាប់ជាប់ហើយទាត់ស្ដាំមួយទៀតយ៉ា1 2 3 1 2 3ចង្វាក់យប់ល្អចម្រើនចម្រើនត្រូវតែស្រង់ដើមត្រូវទាំងយកទាំងខាមកវិញចម្រើនទាត់ជើងឆ្វេងមួយ1 2 3បោះជង្គង់កាយបាត់មើកជង្គង់ស្ដាំមួយមកទៀតបោះជង្គង់បោះជង្គង់កាប់កាយមួយ ជង្គង់ជង្គង់អោបលោកអញ្ញាកដាលបំបែកសិនណែចូលជាបន្តទៀតចូលជាបន្តទៀតឆែមកូស្តេកចលោមួយចលោមួយពីឆែមកូស្តេកទាត់ជើងស្ដាំក្រោមមួយធាក់ទល់មួយពីច្បាប់គុណខ្មែរទាត់ជើងស្ដាំថែមតាមបៃសេ1 2 3 1 2 3ចូលនេះបោះជង្គង់មួយបោះជង្គង់អោបចម្រើនបោះជង្គង់លោកអញ្ញាកដាលរុញអឹបដើម្បីបំបែកចេញសិន អើជួយចំណងទៀតទឹកទី2មិនសិនកាន់តែក្តៅជាជំតទាត់ជើងឆ្វេង1 2 3បោះជើងឆ្វេងក្តាប់ដៃឆ្វេងចូលចូល2 3 2ហើយចូលតើចូលហើយអើយចូលហើយអោបបោះជង្គង់ជង្គង់ស្ដាំមួយចូលធុងស៊ុបហើយចូលហើយខ្ពស់ណាស់ជង្គង់ចម្រើនជង្គង់ខ្ពស់ល្អអាយ៉ារៀងរៀងដូចរៀងបាទដូចដូដូហើយទាត់ជើងអេណាចំពីក្រោយមួយទៅទៀត ទាត់ចំអញ្ចឹងបន្ទុះបានហើយ។ បន្ទូបានចលោ1 2 3ណែទាត់ជើងស្ដាំមួយបោះជង្គង់កែកអោបគ្នាមួយអោបរុញលោកអញ្ញាកដាលរុញឲ្យបបៃសិនអាយយអាយយលវលទេលវលដល់លោកគ្រូពេទ្យទេបាទទាត់ជើងស្ដាំមួយទាត់ជើងអាយយ៉ា1 2 3ហកបែកហើយសំឡេងមុខគ្រប់ត្រមួយមើលហឹបណែឲ្យតែមានលោហិតអញ្ចឹងទាត់ជើងស្ដាំមួយទៀត1 2 3 1 2 3ដល់វគ្គនេះគឺថាគាត់បែកហើយគាត់ប្ដូរមួយទាត់ជើងក្រោមមកវិញទាត់ខំមិនបានបន្ទូទាត់ត្រូវបានបន្ទូនេះទាត់ជើងឆ្វេងមួយទាត់មួយវិញទៀតអាយយ ជាបន្តទៀតទាត់ជើងឆ្វេងមួយពីចម្រើនចម្រើនទាត់ជើងស្ដាំថែម1 2 3ក្បាច់គេនេះបោះជង្គង់លោកអាញាកដារុញផ្អប់ជាបន្តទៀតនេះចម្រើនមើលឃើញកន្លែងឆ្ងាញ់ហើយនៅណាចម្រើនដាក់ចិត្តមកហើយថាអើទាញទាញទាញទៀតអើយហឹបណែលោកអាញាកដាខាត់សិនបាទអូយយយ៉ាងណាលោហិតហូរច្រើនលោហិតយោហិតទាត់ជើងអើយអាយយលោហិតហូរណាស់ចម្រើនចប់លើកទី2 Dragon គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអូស្ត្រាលីទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ គូមិត្តភាពអន្តរជាតិគូសងសឹកចម្រើនគុនខ្មែរជាមួយ Champ Costick ចូលជាបន្តទៀតបាទយុទ្ធសាស្ត្រធ្វើ1 2 3 1 2 3ទៀតហើយបោះជង្គង់ជង្គង់ស្ដាំចម្រើនសម្រាប់ទឹកនេះបន្តដើរចូលវិញឬក៏យ៉ាងណាទាត់ជើងស្ដាំមួយចម្រើនគុនសម្រាប់សម្រាប់ទាត់ជើងក្រោមមួយទាត់មួយឲ្យរុញផ្ដួលតែម្ដងណែអូយសំលេងហូកជ្រាវជាតិណាស់លោកអើយជាតិណាស់អាយ៉ាចូលផ្ទៃមុខមួយចម្រើនកំពុងតែបន្តមើលទៀតថយចលនាកែងបត់ឆ្វេងមួយសងកែងមួយទៀតពីចម្រើនទាត់ជើងស្ដាំមួយទាត់ជើងឆ្វេងមួយទៅវិញចូលកែងមួយទៀតហើយកែងមួយទៀតកែងបោះជង្គង់ឆ្វេងកែងមួយទៀតកែងពីចម្រើនកែងមួយហើយលោកអញ្ញាកដាលរុញបាប់សិននេះបើមិនរុញថែមមួយទៀតអមិញហ្នឹងចម្រើនរកកន្លែងឃើញហើយតាបាទជាបន្តទៀតជាបន្តទៀតទាត់ជើងក្រោមក្តាប់ដៃឆ្វេងក្តាប់ដៃឆ្វេងបន្តទៀតហទាត់ជើងឆ្វេងមួយអាដល់ពេលចម្រើនទាត់អត់សូវហ៊ានចូលដែរទាត់មួយទៀតណែទាត់អាយ៉ាអាយ៉ា2 1 2 3កែងមួយទៀត2 2កែងហើយរុញលោកអាយ៉ាកដាលខាត់សិនណាទាត់ជើងស្ដាំមួយចម្រើនចូលវិញហើយចូលហើយចូលក្នុងដៃអេសូមួយក្នុងដៃអេសូចូលបន្តទៀតនេះណាចម្រើនចូលយាអាយ៉ាជាបន្តទៀតទាត់ជើងឆ្វេងមួយ1 2 3ក្តាប់ដៃរបស់គេកីឡាករជែមកូសេននេះកីឡាល្អដៃបោះជង្គង់ស្ដាំមួយទៀតវិញចម្រើនអូយអាមិនចេះអត់ល្បូនពីគ្នាទេបាទគូសងសឹកមិនធម្មតាទេទាត់ជើងឆ្វេងមួយពីចម្រើនទាត់ដាំអត់ត្រូវគោលដៅពីជែមកូសេនក្តាប់ដៃកែងមួយពីចម្រើនចលោជាបន្តទៀតអ្នកហកចូលក៏ហត់ទាត់ជើងស្ដាំក្តាប់ដៃស្ដាំពុកកែងត្រង់មួយទៀតកែងមួយទៀតកែងបោះជង្គង់ណែអូចម្រើនលើកដៃលេខអូយលោហត់នៅតែបន្តហូចូលជាបន្តទៀតក្តាប់ដៃឆ្វេងធាក់ច្រត់មួយពីចម្រើនធាក់ច្រត់មួយឲ្យទាត់ឆ្វេងមួយទៀតចូលកែងខ្លីក្តាប់ដៃស្ដាំអោបទៀតហើយឱកាសកែងទៀតហើយលោជាបន្តទៀតធាក់ច្រត់មួយពីចម្រើនធាក់ច្រត់មួយទៀតពីចម្រើនកែងបត់បន្តនេះក៏ណាត់ទាត់ជើងឆ្វេងទាត់មួយទៀតក្តាប់ដៃឆ្វេងបាទអូយយចែមកូតិកទាំងហក់មែនទែនប៉ុន្តែនៅតែព្យាយាមដើរចូលធាក់ច្រត់មួយទៀតពីចម្រើនទាត់ជើងស្ដាំមួយចាប់ជាប់ហើយទាត់ជើងមួយទៀតអូយអត់ទេចូលទាត់ជើងមួយទៀតក្តាប់ដៃស្ដាំជាប់ទឹកទី3អរគុណចែមកូតិកបាទ។ គណៈចៅក្រមរបស់យើងកំពុងតែបោកសរុបពិន្ទុបាទត្រៀមបងប្អូនគ្នាបងប្អូនបងប្អូនខៀវឬក៏ក្រហមក្រហមឬក៏ខៀវសូមសម្លេងឲ្យ Dragon មួយមកសម្លេងគ្រប់គ្រងយ៉ាងច្បាស់ឥឡូវនេះកុំឲ្យខាត់ពេលវេលាជាបន្តខ្ញុំបាទក៏សូមប្រគល់ទូនាទីជូនទៅកាន់គណៈកម្មការរៀបចំការប្រកួតប្រដាល់គុនខ្មែរប្រកាសលទ្ធផលជាផ្លូវការ ជាជំនះបាត់ទៅលើបង្គោលក្រហមចម្រើនគុនខ្មែរ អបអរសាទរ ទខៀវដោយពិន្ទុ ចម្រើនគុនខ្មែរ អូយ។